សូមស្វាគមន៍មកកាន់ channel Big Collection KH ថ្ងៃនេះចំណែកយើងខ្ញុំនឹងបង្ហាញលោកអ្នកពីអាវយឺតរបស់នារីអាវយឺតនេះជាប្រភេទអាវយឺតមួយកំណាត់ខ្លួនសាច់ក្រាស់ដៃវែងមានពណ៌ត្នោតហើយនិងពណ៌ខ្មៅអាវពីរនេះជាប្រភេទអាវមួយកំណាត់ខ្លួនដូចគ្នាដៃវែងមានពណ៌ប្រផេះនិងពណ៌សាច់ចាជាប្រភេទសាច់កំណាត់ក្រាស់ម៉ូឌីមានទំហំពីសាយ S រហូតដល់ XL មាន4ពណ៌មានពណ៌សាច់ពណ៌ត្នោតពណ៌ខ្មៅនិងពណ៌ប្រផេះសូមចុច Subscribe និងសញ្ញារូបគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងខ្ញុំ